ចប់ចូលឆ្នាំភ្លៀងពលករខ្មែរប្រុសស្រីជាង300នាក់លួចឆ្លងដែនខុសច្បាប់ចូលប្រទេសថៃត្រូវអាជ្ញាធរកម្ពុជាឃាត់ខ្លួនប្រិមត្តទរទេសនីជនកំពុងជំនាញនៃការិយាល័យនគរបាលប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនសហការជាមួយនឹងកម្លាំងបញ្ជាការដ្ឋានវិរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ815កងកម្លាំងអធិការដ្ឋាននគរបាលស្រុកម៉ាឡៃនិងកងកម្លាំងយោធាផ្នែកសឹករងស្រុកម៉ាឡៃកាលពីវេលាម៉ោង 14:30 នាទីរសៀលថ្ងៃទី18ខែមេសាឆ្នាំ2024បានឆ្មក់ហាមឃាត់ទប់ស្កាត់ពលករខ្មែរប្រុសស្រីចាស់ក្មេងប្រមាណជាង300នាក់ដែលត្រៀមឆ្លងដែនខុសច្បាប់ទៅធ្វើការនៅប្រទេសថៃយកមកអប់រំបើតាមការដឹងពីភ្នាក់ងារ SBM News ប្រចាំខេត្តបន្ទាយមានជ័យប្រតិបត្តិការនេះដឹកនាំដោយលោកស្រីឧត្តមសេនីត្រីឌីសុជាតិស្នងការរងផែនការប្រឆាំងការជួញដូរមនុស្សនិង gender លោកវរៈសេនីឯកសួងសៅមេបញ្ជាការវរៈសេនាតូចនគរបាលការពារព្រំដែនគោកលេខ815កងកម្លាំងអធិការនគរបាលស្រុកម៉ាឡៃកម្លាំងយោធាផ្នែកសឹករងដើម្បីទប់ស្កាត់ពលករឆ្លងដែនខុសច្បាប់ក្រោយពិធីចូលឆ្នាំខ្មែរបានបិទបញ្ចប់ជាលទ្ធផលសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សប្រុសស្រីក្មេងចាស់ចំនួន300នាក់ក្នុងនោះមានស្រី154នាក់កុមារ26នាក់ដើម្បីយកមកអប់រំនិងឲ្យពួកគាត់ត្រឡប់ទៅស្រុកកំណើតវិញព្រោះការលួចឆ្លងដែនខុសច្បាប់បែបនេះគឺមានហានិភ័យខ្ពស់ណាស់អញ្ញាធមបានឲ្យដឹងបន្ថែមថាពលរដ្ឋទាំងនេះត្រូវបានស្ទាក់ឃាត់ខ្លួននៅក្នុងភូមិសាស្ត្រស្រុកម៉ាឡៃដែលជាស្រុកមួយមានច្រករបៀងឆ្លងដែនខុសច្បាប់ទាំងការរត់ពន្ធទំនិញនិងមនុស្សនេះពេលកន្លងមកទើបអញ្ញាធមបង្កប់កម្លាំងចាំស្ទាក់ទប់ស្កាត់ពលករខុសច្បាប់ទាំងភៀកគីខ្មែរនិងភៀកគីថៃមិនឲ្យឆ្លងដែនដោយគ្មានការអនុញ្ញាតឡើយទោះយ៉ាងណាលោកស្វាយជាអភិបាលស្រុកម៉ាឡៃនិងស្ថាប័នពាក់ព័ន្ធមួយចំនួនបានចុះទៅសួរសុខទុក្ខប្រជាពលរដ្ឋទាំងជាង300នាក់នោះក៏ដូចជាការជម្រាបជូនពីហានិភ័យផ្សេងៗដែលបងប្អូនពលករអាចនឹងជួបដូចជាអាចជន់មីនសល់ពីសម័យសង្គ្រាមនៅតាមបន្ទាត់ព្រំដែនត្រូវបានតម្រួតថៃចាប់ឬធ្វើដំណើរទៅប្រទេសថៃប្រឈមនឹងគ្រោះថ្នាក់ព្រោះតែកង់រថយន្តបើកបរក្នុងល្បឿនលឿនដើម្បីគេចចេញពីការដេញចាប់របស់សមត្ថកិច្ចជាដើមឡាក់នឹងឡាក់បើតាមមន្ត្រីអាជ្ញាធរស្រង់មតិប្រជាពលករទាំងអស់ភាគច្រើនមកពីបណ្ដាខេត្តមួយចំនួនរួមមានខេត្តកំពង់ចាមកំពង់ឆ្នាំងបាត់ដំបងបូស័តព្រៃវែងកំពង់ធំឧត្តរមានជ័យបន្ទាយមានជ័យនិងខេត្តសៀមរាបបន្ទាប់ពីទទួលបានការអប់រំណែនាំនិងធ្វើកិច្ចសន្យារួចហើយសមត្ថកិច្ចបានឲ្យពលករទាំងអស់ត្រឡប់ទៅកាន់គេហដ្ឋានវិញនិងបានស្នើឲ្យពួកគាត់ទៅបំពេញបន្ថែមបែបបត់ឆ្លងដែនដោយស្របច្បាប់មានលិខិតស្នាមត្រឹមត្រូវជៀសវាងការចាញ់បោកមេខ្យល់ឬមានបញ្ហាផ្សេងៗបើនៅតែបន្តឆ្លងដែនខុសច្បាប់បែបនេះ